ទៀតផងដែរបាទយើងកលិតមើល10នាក់11នាក់របស់ហ្វីលីពីនមានអត្តនីបាទអ្នកចាំទីបាទឈ្មោះប៉ុកាត់បាទនេះក្រឡាក់គាត់បំរងបាទគឺអ្នកឈ្នះហ្នឹងគាត់ចង់មានទឹករឹសទីលានក៏បានហើយគាត់អាចរឹសការកែបានមុនក៏ពីរឹសបានយើងនៅសល់ទីលានបាទហើយជំរាបជូនផងដែរថាចាក់ហើយអរគុណបងណាហ្វីលីពីនមានគ្រប់បាល់អូបាទលេងខ្លីៗបាទសម្រាប់កីឡាករកម្ពុជាយើងក៏បាក់មកលបានដែរមកគឺជាជាដល់ទៅរត់ហើយឥឡូវកន្លែងនេះអត់ការសុខភេងសុខភេងគាត់ជាជំនាញមិនបានល្អទេបានគាត់ទៅរៀងដោយខ្សែការព្រលហើយឥឡូវនេះគាត់ត្រូវដោយបាទលេងបន្តអូណាស់មកអូគាត់មិនបានល្អតាមទៅហ្ស៊ីបបាទចេញទៅក្រៅហើយបាទមកឃើញថាមាន4នាក់បាទមកពីវិសាខាបាទហើយក្រៅពីនោះមកមានដូចជាមកពីបឹងកេតបាទក្រសួងការពារជាតិភ្នំពេញក្រោនបាទតាប្រពន្ធនេះទេបាទអត់មានមកពីក្រុមកម្ពុជាបាទសវណ្ណជូនដល់ស្លាប់ខាងស្ដាំរិនវុនហៀមមិនអុកហ្វាយទេចុកមិនចាប់ទីអូសោកស្ដាយបំផុតបាទអឺម៉ៃទីដែរបាទតែមិនអាចបញ្ចប់គោលដៅបានទាំងស្រុងទេបាទវុនអូខេបាទនៅទីនេះបើយើងឃើញថាសម្រាប់ក្រុមទី2មើលទៅដូចជា50 50ម្ល៉េះទេបាទទៅកន្លែងនេះឱកាសរបស់ខាងហ្វីលីពីនមកលេងមកផ្លាប់ខាងស្ដាំមកលឿនមែនទែនមកទាញមកកាត់ជូនក្នុងអូយបាទអីទេបាទខ្សែការព្រះសូហ្វីបាទការបញ្ជូនបាល់មកចំកន្លែងនេះល្អណាស់បាទមួយមួយបន្តទៅទៀតឱកាសកន្លែងនេះមានឱកាសទាញជុំក្នុងឈានធម្មពលដ៏អស្ចារ្យបាទសូមអរគុណបាទទៅដល់បាទអមមកគូលបាទគ្រឿងម្លាស់ទូរស័ព្ទដែលមានគុណភាពរបស់អ្នក AI កាមេរ៉ា100គ្រាប់បាទ48មេហ្គាពិកសែលដែលរចនា2រូបរាង perfect អូអកល្អណាស់មិនតែការពារបាទជឿបន្តិចយើងគឺជឿបាទមូស្លីមបាទអូបាក់បាក់បាទលេខ19របស់ហ្វីលីពីនបាទទៀងទៅទៀងមកជាមួយនឹងសុកផេងតែដួលលញ្ញាកណ្ដាលអត់ថាឲ្យបាទកន្លែងនេះល្អមែនទេបាទអូយអុកសាយបាត់ទៅហើយបាទសេតរ៉ូស៊ីបាទមានឱកាសណាក៏ដោយគាត់ថាជាម្ចាស់ផ្ទះហើយគឺទៀមទាបាច់ខាត់នៅជ័យជំនះហើយតែសំខាន់មិនដឹងថាមានលទ្ធភាពយក3ប្រភេទពីកម្ពុជាបានឬអត់បាទព្រោះអីបច្ចុប្បន្នក្រុមបាល់ទាត់កម្ពុជាក៏មិនខំដល់ដែរអូយបាទគាត់ខុសកន្លែងនេះបាទបើប្រើយឺតបាទកន្លែងនេះលពីផ្ចិចនៅល្អមែនតែនបាទកាត់ផ្ដាច់មកបាទលេខ11របស់ហ្វីលីពីនហ្នឹងកាត់ចូលមកក្នុងហើយក៏មានឱកាសទាត់មួយជើងដែរតែខុសតែយ៉ាងណាយើងសូហ្វីបាទសូហ្វីក៏បំផ្លោងកន្លែងនេះអត់ផុតទេជាមួយខ្សែការពារបាទរបស់ហ្វីលីពីនបាទទាញទៅទាញមកបាទជាប់ជើងដល់ដែរឆេងនៃផ្ទៃខ្លួនទៅទាត់កន្លែងនេះអត់អីទេជាឱកាសអូយណែកីឡាគាត់សម្រាប់ចិត្តទាន់តែបាល់កន្លែងនេះអត់ស្រួលទេតែបន្តមកចូលទៅតែចូលអូយអត់អីទេណែកីឡាគាត់តាមទាន់កន្លែងនេះប៉ះសិនបើមកចំគ្នាទៅដល់ចូលហើយបាទពួកអីឡាវិញបាទផ្ទះការរូបភាពយឺតកន្លែងនេះទាត់ចោលទេបាទនៅពេលដែលផូលីនបាទគាត់ប៉ះទង្គិចបាទជាមួយនឹងកីឡាកររបស់ហ្វីលីពីនហើយយ៉ាងណាក៏នៅសាលានេះសាលាយើងសូមបើហ្វីលីពីនក៏យើងអាចឈ្នះដែរកាលនោះបាទបន្តជាប់ជើងមកស្តេហ្វិនប្រធានក្រុមបាទស្តេហ្វិនលើកបោកកន្លែងនេះមួយក្បាលអូស្មានតែជួបអីហើយមិនបាច់ទៅហើយបាទប៉ះជាមួយឆេងមេងបាទតិចបាទលេខ9បាទសម្រាប់ហ្វីលីពីនបាទបាទទស្សនាបាទស្តេហ្វិនស្រូបបាទគាត់លើកមកកន្លែងនេះល្អណាស់ហើយមួយក្បាលតៃយ៉ាណាការសុខសលៃបាទការបញ្ជូនឲ្យបាទពិសាលបាទលើកមកកន្លែងនេះឱកាសរបស់កម្ពុជាកន្លែងនេះអូយឱកាសអូ
យ៉ាងណាក៏អត់ទាន់ចេញផុតដែរតាមគាត់អូតបួនមកកីឡាករមកពីក្រសួងការពារជាតិអត់ទេកណារូបភាពយឺតៗកន្លែងនេះអោរឹងបងៀងទាត់មកជើងអូយសោកស្ដាយអូយអោកែកលេងដល់ណាកែសុខភីមានកានេះជួយកែសុខភីនៅតែគិតថាខ្លាចាស់នៅតែមានល្បិចដដែលទេទីបំផុតកែសុខភីមកពីក្លឹបបាល់ទាត់វិសាខាសម្រាប់ជាកម្ពុជាមកមុខទៅលើប្រជាជាតិហ្វីលីពីននៅនាទី31អូអូចាំមិនដឹងទេស្ថានភាពយឺតកន្លែងនេះការបញ្ជូនមកខ្លីៗថាអូយលេង12នាក់គាត់ថាឆេងមេញកែសុខភីមានឱកាសទប់ហើយបន្តមកទៀតទាត់ប៉ះជើងខ្សែការពីបន្តិចកន្លក់ជើងផ្លុកថា 1-0 បាទនេះឲ្យកាយល្អមែនតើសម្រាប់ឆេងមេញអ្នកសុទ្ធនឹងក៏ល្អទៀតដែរ 1-0 ពូលីនពូលីនគឺព្រមបានល្អពីសាលដែរតែសុភេងព្រមបានព្រមថាពីទីបានអត់បានបាទទីចូលក្រៅហើយបាទគាត់ទីបាទអូកំពូសេវបាទអឺបានសង្គ្រោះយ៉ាងល្អប្រសើរបាទសេឡាបាទបានគិតរមាល់ក៏មកចាប់បានបានអូខេបាទនេះប្រហែលជាមួយជើងឬក៏អត់ផងបាទលោកអញ្ញាករាគាត់អាចគ្រប់តែបញ្ចប់ហើយបាទបាទលោកគាត់ព្រមបញ្ចប់បញ្ចប់ការប្រកួតទៅហើយបាទលទ្ធផលបណ្ដោះអាសន្ននៅក្នុង HDTV នៅនឹងលើផេកផ្លូវការ24ម៉ោងផងមាសឡៃនិង Facebook របស់សហព័ន្ធផងដែរប្រភេទរបស់សហព័ន្ធបាទទៀតស្រាប់តែកម្ពុជាអាចធ្វើបានទៀតទេនៅឱកាសបន្ទាប់ទៀតបាទល្អមិនកាប់ខុសពីជើងបាទបាទដោយសារប៉ះមកហើយយ៉ាងមិនដែរបាទនៅតែមិនទាន់ខំមិនគួរឆ្លាក់ទេអូបាទខាងក្រុមទីទីទៀតបាទបាក់ដៃបាទខាងក្រុមមកយើងទស្សនាបាទរូបភាពយឺតយឺតបាទកន្លែងនេះហេតុអីបានជាលោកអញ្ញាករាគាត់ខំវិចារពីនេះបាទហេតុថាការសុភេងបាទគាត់ដួលហើយគាត់ទាត់មកជើងគាត់ថាបាល់ប៉ះដៃបាទពេលនាទី13អឺបកកែប្រកាសផ្សេងផ្សេងអាចនឹងមានប្រផុលឬក៏បាត់ទឹកផ្សេងផ្សេងអាចនឹងបាល់ចំណេញបាទហើយនេះគឺក្រុមមកជើងបានមិនបានសម្រេចទេបាទបាទហើយ Stephen ក៏ដូចគ្នាដែរបាទយើងទស្សនារូបភាពយឺតៗទៅពេលដែល Stephen គាត់ឲ្យបាល់ទៅ Galantes បាទក៏វ៉ាន់រួមជាមួយជើងនេះជាយឹកបិទចិត្តចិត្តចាំណងបាទការរបស់ Galantes សាច់ជាថ្មីលើជើងមកក្នុងទប់បាល់មួយសិនអូយបាទគាត់មកជើងចេញតែមិនស្គាល់តាឆ្ងាយទេប្រយុទ្ធទី10បន្តមកទៀត Galantes Galantes ទាញទាញគាត់មួយមកជាមួយនឹងការវិសាលណាអានេកាទាត់បាល់ចេញពីជ្រុងបាទលើកបោហើយតែបាល់កន្លែងនេះមានការដួលហើយទៅដល់ដៃជើង Dylan De Broker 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 ទាត់ជួយមកក្នុងស្គួតបាទអូចាប់បាល់ជាប់បាទសិលាផ្ដាច់បាល់មកលឿនយ៉ាងលឿនបាទព្រោះគិតថ្មីមួយទៀតតែឥឡូវនេះគឺបាទគិតរឿងដល់ក្រុមជើងទីបាទហើយបើយើងគិតថាចូលមកដល់បាទវគ្គទី2បើគិតថាមកចាប់ទៅហ្វីលីពីនគេចាប់ដើមយឹកញាប់ជាងយើងវិញណាបាទចាប់ដើមដាក់បន្ទុកបាទជាមួយនឹងការបាទរូបភាពយឺតៗបាទកន្លែងនេះបាទនៅពេលដែលឌីឡានបាទអូយបាទឌីឡានទៅបោះបាទសវណ្ណបាទបុកសវណ្ណបាទបងគេទៀតមួយទៀតបាទអាឈឿនដូបាទទៅទៀតហើយមកខាងហ្វីលីពីនកំពុងទៅត្រូវការជួយទៅបិទកណ្ដាលគម្រោងទី1បាទគម្រោងទី1គឺថាបរាជ័យហើយបាទឥឡូវដាក់គម្រោងទី2បាទទី1នេះត្រូវបានកម្ពុជាឲ្យតាមបានស្មើជាមួយកម្ពុជាសិនចាំដាក់គម្រោងទី3បាទនេះទស្សនារូបភាពយឺតៗ Galantes បាទអូសពីសពីមកសវណ្ណបាទ
ជើងបន្តមកលើផ្ដាច់នៅលើមួយជើងចាំទៀតតទៀតបាទគ្រប់គ្រងបាតគ្រប់គ្រងមួយកឹបមួយសិនទៅមុខទៀតជួនម៉ាយ៉ាងម៉េចដែរបងសាអ៊ំអូយមិនបានសម្រាប់ទេបាទពីព្រោះដែរបាទឥឡូវនេះបាទឲ្យអត់ណាសម្រាប់រៀបចំបាទឥឡូវនេះអត់លើទេបាទសុខិតលេងបារ៉ាតែបារ៉ាកម្ពុជារបស់យើងបាត់ចិត្តល្អមែនទែនបាទពេលវេលាដល់កន្លែងនេះទិញតាមក្រុមវិញហើយអត់អីទេបាទ The Broker Broker ឲ្យបន្តទៅទៀតបាទលេងជាមួយនឹង Stephen បាទ Stephen Struve បាទគាត់មកជួយទីយ៉ាងហើយដាក់ចាំទីសាលាចាប់បាល់បានឯកាសបាក់ខាងហ្វីលីពីនហើយបាទ Stephen បាទ Stephen ទៀងទៅទៀងមកមើលកាគាត់មួយអ្នកចាំទីអូយបាទបាទហើយយើងគិតពីបន្តទៅខាងគឺដោបាចេញក្រៅណាបាទ Stephen បានលើកបាល់ចេញជ្រុងមកថាទៀតមួយក្បាលអូយបាទទៅឆ្ងាយបាទអត់អីទេបាទនេះខឹងចិត្តមែនតើហេតុអីបានមិនចំមកកីឡាកររុនទីនេះបាទគេមានកំពុងទៅទៅស្រួលអធិស្ឋានរូបភាពយឺតៗបាទក្បាលមកក្បាលនេះគោះឆ្ងាយមានបាទអាគីឡាដូឲ្យតែ Stephen បាទ Stephen Stephen ទៀតកន្លែងជឿយឺមិនខំតែមិនខំមិនបានទេបាទជុំជាអ្នកសុទ្ធឲ្យហ្វីលីពីនមានឱកាសតាមបានក្រុមវិញនៅនាទី94អូយទឹកបាត់បានទឹកបាត់បាន5នាទីទឹកបាត់បានបាទអឺទៅអាចទេបាទហើយកាត់លឿនហើយបាទកាត់លឿនអនុញ្ញាតបើចូលទីដល់ណាប៉ុន្តែក្បោះអាវនេះគឺត្រូវទីមួយកាត់លឿនបាទកាត់លឿនតែប្រសិនបើគាត់មានអាវយឺតមួយទៀតនៅតែបោះនៅតែកាត់លឿនអត់មានបានបាទឥឡូវយើងទៅផ្ទះទៅណាបាទនៅពេលដែល Stephen ក៏ទាញបាទក៏ទាញទៅនឹងល្អមែនទែនបាទបាទមកចំអីសំដំបាទសុភេងក៏ប្រឹងមែនតើបាទសុភេងបាទបាទបងប្អូនខ្លួនមកជុំបាទ Galantes គាត់អត់បានទាត់ទេទៅតែពួករួមបាទគ្នាបន្ទប់បញ្ចូលទីដែលកាត់ប្រយុទ្ធនៅតែមានបាទរុនទីនេះបាទអ្នកទទួលបានកាត់លឿនបាញ់មិញបាទកន្លងក្ដេកខ្លួនយកបាល់របស់កម្ពុជាតែបានបាល់មកបាទកម្ពុជាកន្លែងនេះល្អមែនទែនបាល់អត់អបសាយទេកម្ពុជាអាចធ្វើសម្រេចបាទអូសោកស្ដាយណាស់បានវិនាទីនៅឱកាសកន្លែងនេះមិនទាន់អស់ទេចូលអូអានចាំទីអឺល្អណាស់អាពីទុសអាប្រសានបាទកំចាប់ទៅឲ្យអាញាកណ្ដាលថាជំនួយរវាងហ្វីលីពីននិងកម្ពុជានៅ